នេះឥឡូវនេះខ្ញុំដាក់ជ្រក់ក្តាមដាក់ជីនឹងវងចូលជាមួយនឹងទឹកក្រូចឆ្មានេះឥឡូវនេះខ្ញុំបកក្តាមដុតអំបិលម្ដងអូយឡើងល្អខ្លាំងមែនតើហ្មងណានេះសុទ្ធតែពងក្តាមយើងសុទ្ធតែសាច់នេះល្អខ្លាំងមែនតើហ្មងសាច់វាឡើងពេញខ្ញុំជំរឿនពេកទាំងអស់គ្នានៅក្នុងថ្ងៃនេះណែខ្ញុំមានក្តាមសេះក្តាមសេះហ្នឹងឡើងល្អខ្លាំងមែនតើហ្មងឡើងថ្មីស្រស់ហ្មងណាខ្ញុំយកក្តាមហ្នឹងមកដុតអំបិលហើយមួយទៀតយើងយកមកស្ងោរជ្រក់តោះឥឡូវនេះធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដាក់លាបក្តាមនេះឲ្យស្អាតសិននេះណែក្តាមយើងល្អមែនតើសិតកំពង
នេះឥឡូវនេះខ្ញុំរៀបចំសម្រាប់ធ្វើក្តាមដុតអំបិលនេះខ្ញុំដាក់អំបិលក្រួសចូលបន្តមកទៀតខ្ញុំដាក់គល់ស្លឹកគ្រៃពីលើជាមួយនឹងស្លឹកគ្រៃហ្នឹងដាក់រំដេងខ្ទឹមសស្លឹកក្រូចសើចអូដាក់អញ្ចឹងទៅដឹងតែឆ្អិនឈ្ងុយមកហ្មងនេះដាក់ក្តាមពីលើអញ្ចឹងមកនេះឥឡូវហ្នឹងតាក់យើងបានពុះហើយខ្ញុំចាប់ផ្ដើមដាក់គល់ស្លឹកគ្រៃแล้วក្រូចសើចរំដេងហើយនឹងខ្ទឹមសដាក់ក្តាមចូលដាក់អំបិលជាមួយនឹងម្សៅស៊ុបនេះឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើទឹកត្រីកោះកុងដាក់ម្ទេសទុំចូលជាមួយនឹងខ្ទឹមសនេះបន្តមកទៀតខ្ញុំដាក់ម្សៅស៊ុបស្ករសតមកទៀតខ្ញុំដាក់ទឹកត្រីជាមួយនឹងចាក់ក្រូចឆ្មាឆ្ងាញ់អូយស្ងោរជក់របស់យើងឡើងចំណងមែនតើហ្មងណាក្តាមឡើងក៏ហូមហើយសិតពងមកហ្មងណាអូនេះក្តាមដុតអំបិលរបស់យើងចិត្តឆ្អិនហើយក្លិនវាឡើងឈ្ងុយមកហ្មងយើងដាក់គល់ស្លឹកគ្រៃនៅពីក្រោមមកនេះឥឡូវហ្នឹងក្តាមដុតអំបិលរបស់យើងបានឆ្អិនហើយអូយឡើងទៅនើមែនតែនហ្មងណាហើយក្លិនឡើងឈ្ងុយមកហ្មងនេះឥឡូវហ្នឹងខ្ញុំដាក់ជ្រក់ក្តាមដាក់ជីនឹងវងចូលជាមួយនឹងតាក់ក្រូចឆ្មានេះក្តាមដុតអំបិលជាមួយនឹងស្ងោរជ្រក់ក្តាមរួចរាល់ហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយឡើងទៅនងខ្លាំងមែនតើហ្មងណាជាតិខ្លាំងមែនតើអូយក្តាមយើងវិញណាណែសុទ្ធតពងមកហ្មងណាឆ្ងាញ់ហើយជូរអែមឆ្ងាញ់មែនតើដាក់តែម្ទេសយើងអូយទឹកស្ងោរជ្រក់នេះឆ្ងាញ់ខ្លាំងមែនតើហ្មងណាឡើងមានជាតិនេះឥឡូវនេះខ្ញុំបកក្តាមដុតអំបិលម្ដងអូយឡើងល្អខ្លាំងមែនតើហ្មងណាណែសុទ្ធតពង
ឆ្ងាញ់ខ្លាំងមែនតើឡងឈ្ងុយហ្មងណាក្តាមយើងសិតតែសាច់ណែល្អខ្លាំងមែនតើហ្មងសាច់វាឡើងពេញអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ